បាទសូមអនុញ្ញាតគ្រប់ជម្រាបសួរបងប្អូនអរគ្នាសូមស្វាគមន៍មកកាន់វីដេអូរបស់ខ្ញុំបាទថ្ងៃនេះមានវីដេអូចែករំលែកខ្លីមួយទៀតហើយអញ្ចឹងតេតងជាមួយនឹងបងប្អូនដែលចូលចិត្តចិញ្ចឹមកូនទាបាទចិញ្ចឹមកូនទាឬក៏ចិញ្ចឹមទាសាច់ទាពងឬក៏កូនមាន់អីផ្សេងផ្សេងហើយយើងចិញ្ចឹមទៅតែនឹងជួបនៅបញ្ហាមួយចំនួនដូចជាកូនទារៀងក្រិនអត់សូវលូតលាស់ល្អកូនទាដែលតឹមដាក់ដំបងរៀងខ្សោយវារៀកវាអត់ទម្លាយកែហ្នឹងគឺយើងអាចមានដំណោះស្រាយអញ្ចឹងបានអាស្រ័យទៅលើចំណេះដឹងរបស់បងប្អូនអ្នកគ្នានឹងការយល់ដឹងការប្រើប្រាស់ថ្នាំអញ្ចឹងថ្នាំនោះខ្ញុំនឹងបង្ហាញដូចជាទី1គឺយើងប្រើប្រាស់អាមីណូវីតនេះជាប្រភេទថ្នាំទឹកដែលយើងអាចលាយជាមួយនឹងចំណីក៏បានលាយមួយទឹកឲ្យឆាប់ផឹកក៏បានទី2គឺយើងប្រើលាយជាមួយនឹងជាអានាលវីតសេជាប្រភេទថ្នាំវីតាមីននៅក្នុងនឹងផងរួមជាមួយនឹងថ្នាំបញ្ចុះកម្ដៅទី3គឺជាអំពីកូតថ្នាំទាំង3មុខនេះយើងអាចប្រើរួមបញ្ចូលគ្នាសម្រាប់ប្រើប្រាស់ទៅលើកូនទាដែលយើងដំណាក់ចូលថ្មីឬក្រោយពេលដែលយើងដឹកជញ្ជូន stress ឬក៏ទាពងទាសាច់អីដែលយើងដឹកជញ្ជូនដើរមើលវាលស្រែតាមទីតាំងផ្សេងផ្សេងគឺយើងដាក់ថ្នាំទាំង3មុខនឹងបានបាទឥឡូវដូចជាកូនទានេះកូនទាខ្ញុំជាក់ស្ដែងហើយយើងត្រូវដាក់ចូលបានមួយថ្ងៃពីរថ្ងៃវាស្ថានភាពវាចង់ឲ្យវាខ្លាក់ខ្លំយើងទី1គឺយើងត្រូវផ្ដល់ទាំងកម្ដៅយើងផ្ដល់ទាំងការថែទាំនឹងចំណីអាហារទឹកគ្រប់គ្រាន់ហើយមួយចំណុចទៀតគឺយើងត្រូវផ្ដល់នៅថ្នាំសង្កូវមួយចំនួនដែលជួយឲ្យសត្វរបស់យើងនឹងវាមានសុខភាពល្អដើម្បីវាទប់ស្កាត់នៅជំងឺឆ្លងផ្សេងៗហើយដូចជាកូនមាន់ដែលទៅញាស់ចេញមកថ្មីថ្មីចេញពីមេបាឬក៏ចេញពីទូភ្នោះក៏ដោយគឺយើងអាចដាក់ឲ្យវាផឹកបានដែរបាទឬក៏មេបងប្អូនដល់គ្នាចិញ្ចឹមមាន់ជាលក្ខណៈគ្រួសារយើងមានមេបាយើងឲ្យមេបាហ្នឹងផឹកថ្នាំទាំង3មុខហ្នឹងរួមជាមួយនឹងកូនមាន់ហ្នឹងផឹកក៏បានដែរផឹករយៈពេល3ថ្ងៃជាប់គ្នាទៅធ្វើឲ្យសត្វហ្នឹងវាមានសុខភាពល្អបាទកម្រិតប្រើគឺយើងប្រើមួយមុខមួយលាភាកាហ្វេទឹកមួយលីត្របងប្អូនអ្នកគ្នាមានចង្អុលយើងចាប់ឆាតតាម Telegram មកហើយមិនថាមន់ធំទាសាច់អីទេយើងចាំលក្ខណៈគ្រួសារឬរពាក់ផ្ដាល់ឧស្សាហកម្មយើងអាចប្រើប្រាស់ឆ្នាំទាំងអស់ហ្នឹងបានគឺមានសុខភាពខ្ពស់ឲ្យសត្វនឹងដោះរោមបានល្អរឹងមាំរួមជាមួយនឹងកាត់បន្ថយ stress ក្នុងពេលអាកាសធាតុប្រែប្រួលបាទសូមអរគុណ។